សួស្តីអតិថិជនម៉ាញេទិចស្មាតហ្វូនជាទីគោរពថ្ងៃនេះយើងខ្ញុំសូមណែនាំជូនលោកអ្នកនៅស៊េរីទូរស័ព្ទមួយទឹកស្អាតគុណភាពខ្ពស់ហើយតម្លៃសឹងតែមិនគួរឲ្យជឿលោកអ្នកបានឃើញស្រាប់ហើយនេះគឺ LG Q7 ដែលមានRAM 7GB និងទំហំ Memory 32GB និង 1 ប្រភេទទៀត RAM 4GB Memory 64GB ជាពិសេស LG Q7អាចប្រើប្រាស់ SIM 2បានទៅតាមតម្រូវការរបស់លោកអ្នកហើយវាដំណើរការដោយប្រព័ន្ធប្រតិបត្តិការ ដែលបានចេញលក់មុន LG Q7 មួយឆ្នាំគឺនៅខែកក្កដាឆ្នាំ2017 LG Q7មានលក្ខណៈសម្បត្តិមិនសូវខុសពី LG Q7ប៉ុន្មានទេគឺខុសត្រង់ទម្ងន់វាធ្ងន់ជាង LG Q7 4g គឺ134.5g ឯ LG Q7ត្រឹមតែ 135g ចំណុចមួយទៀត LG Q7មានស្កែនក្រយៅដៃឯ LG Q7មិនមាននោះទេនិងមួយចំណុចទៀតគឺប្រព័ន្ធដំណើរការ LG Q7 គឺ Android 7.1.1 ដែលហៅថា Nougat និយាយរួមទៅលោកអ្នកអាចជ្រើសរើសទៅតាមការចូលចិត្តព្រោះតម្លៃរបស់វាមិនសូវជាខុសគ្នាប៉ុន្មាននោះទេ LG Q7តម្លៃចាប់ពី 37 ដល់ 40 ដុល្លារតែប៉ុណ្ណោះនិង LG Q7តម្លៃចាប់ពី 50 ដល់ 53 ដុល្លារតម្លៃពិសេសតែគុណភាពល្អលំដាប់តែម្ដងទំនាក់ទំនងមកហាងម៉ាញេទិចស្មាតហ្វូនតាមទូរស័ព្ទលេខ 0963 49 66 ឬលោកអ្នកអាចជួញមកទីតាំងផ្ទាល់ស្ថិតនៅផ្សារទំនើបស៊ីធីមលជាន់ផ្ទាល់ដីសូមអរ